នេមោតសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធិសៈនេមោតសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធិសៈរីកិរិយានមសក្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភាគព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅយេយធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គឥតមានគ្រូអាចារ្យប្រដៅព្រះអង្គឡើយអត្ថង្គិកិរិយបធោជានីនាងមោខបវេសាយយឧជូចាមេកោធម្មោអយ៉ាងសន្តិការោបណៃតោនេជានិកោតាំងបណមាមិតសង្ឃោវិសុទ្ធោវរៈតិកេណីយោសន្តិនត្រិយោសាព្យមាលាបហេណូគុនេនេកេសាមិទ្ធិបាតោអនាសវោតាំងបណមាមិសង្ឃិងអនមោទិនីបើខ្វះសទ្ធាកំព្រាបញ្ជាក់បើខ្វះវិរិយៈកំព្រាកិច្ចការបើខ្វះខន្តីកំព្រាមេត្តាបើខ្វះបញ្ញាកំព្រាមគ្គផលសូមអនុមោទិនីចាប់ផ្ដើមពីនោះឯងត្រង់សំដែងធម៌ទេសនាពុទ្ធទាំងក្រិតជាអវសាសេសប្រាំពុំថយបំបានធូប្រយោជន៍យូអង្គវែងឆ្នាំសំរាច់បញ្ញាកម្មដល់សពសัตว์ទាំងភពត្រីហេតុនោះឯឡូវនេះយើងខ្ញុំនេះសាទរក្រៃបអបិទ្ធព្រៀងគុណថ្លៃសូមនិមន្តប្រទេសនាសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាយមហាកុសលផលបុណ្យគ្រប់គ្រប់លោកយាយលោកតានមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈ
នៈមោតសភគវៈតោអរហតោសម្មាសម្ពុទ្ធស័ករតនតយស័កវន្តិមិខ្ញុំប្រងម្ចាស់សូមលើកកំបងអញ្ជលីនមស្ការចំពោះគុណនៃព្រះរតនត្រ័យទាំង3មានព្រះពុទ្ធរតនៈប្រធមរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈដ៏ប្រសើរថ្លៃថ្លាគង់គស់នៅក្នុងលោកដោយសេចក្តីគោរពជ្រះថ្លាហើយនឹងសូមនមស្ការចំពោះបកណ្ណាគុណចាស់គ្រប់ព្រះអង្គទាំងអស់ដែលមានព្រះវត្តមានគង់ស្នាក់អាស្រ័យនៅក្នុងវត្តលួងស៊ីសវណ្ណរតនារាមជាប្រក្រតីហើយនឹងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទដែលជាម្ចាស់ដើមបុណ្យដែលបានប្រារព្ធធ្វើនៅក្នុងថ្ងៃនេះហើយក៏សូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីបុណ្យនឹងផងដែរហើយបុណ្យនឹងដាក់បុណ្យអីគេព្រោះឈ្មោះញាតិញោមបុណ្យតក្កណានុពទានណា5ឆ្នាំហ្នឹងអូហ្នឹងហើយគ្រប់5ឆ្នាំហើយញោមនៅឯណាវិញព្រោះដូចជាមិនដែលឃើញនៅផ្សារអូហ្នឹងហើយនៅតែក្រោយអត់ដែលឃើញថ្មបនតក្កណានុពទានក៏រៀបចំនៅចង្ហាន់បណ្ឌបាទប្រគេនប្រសងដែលគង់នៅក្នុងវត្តហ្នឹងហើយហើយក៏មានញាតិញោមពុទ្ធបរិស័ទជើញចូលរួមបនតក្កណានុពទានហ្នឹងឧទ្ទិសសំខាន់ហ្នឹងចំពោះនរណាគេព្រោះ5ឆ្នាំបាទហ្នឹងហើយឧបាសិកាដែលត្រូវជាម្ដាយក៏នៅសុខាហ្នឹងហើយនៅផ្សារកោបរិយយើងនេះទេបាទតែដឹងតែស្គាល់ហ្នឹងហើយតែទេអញ្ចឹងបងអញ្ចឹងនៅក្នុងថ្ងៃនេះឃើញថាញាតិញោមបានចូលរួមលក្ខណៈគ្រួសារហ្នឹងហើយយ៉ាងដែរធ្វើបន់នៅដូចជាអត់កឹកកក្រែងដូចជាมันបានប្រាប់តំណែងញាតិញោមច្រើនឯងបងអត់បានជ្រាបញោមជ័យតែចេះហ្នឹងហើយប៉ុណ្ណឹងក៏តបានបងស្រួលកម្មធីនៅពេលដែលយើងធ្វើធំពេកវារញ៉េរញ៉ៃព្រោះបន់ទៅកាលណាបើធំដងពេកសកម្មភាពហ្នឹងវាខ្វល់ខ្វាយច្រើនយូរកាលយើងគិតថាយើងរៀបចំកម្មធីបន់ឲ្យកាត់បន់ប៉ុន្តែជាទូទៅមិនសូវកើតបន់ប្រមាណទេញោមហ្នឹងហើយធំដោយត្រង់ត្រីប៉ុន្តែរឿងអវកាតបន់ពិតប្រកបវិតិចសកម្មភាពបន់ហ្នឹងយើងធ្លាប់ឃើញហើយដោយច្រើនគឺសកម្មភាពបន់ហ្នឹងយើងមើលទៅដូចជាថាចំណាយអស់ទ្រព្យធនធានច្រើនមានអ្នកអញ្ជើញចូលរួមច្រើនហ្នឹងហើយមានល្ងាចផងអញ្ចឹងទៅមានព្រឹកផងអញ្ចឹងទៅប៉ុន្តែរឿងបនកើតមិនកើតមិនដឹងហ្នឹងហើយវាច្រើនតែអញ្ចឹងហ្នឹងហើយញាតិញោមកុំឲ្យចាញ់អ្នកដាក់បាតប្រសងតាមមុខផ្ទះបង
ព្រោះសកម្មភាពបន់ជាទូទៅយើងច្រើនឲ្យតម្លៃទៅតាមសកម្មភាពដែលយើងធ្វើជាលក្ខណៈត្រង់ត្រីធំមានញាតិមិត្តបងប្អូនភ្ញៀវចូលរួមមានប្រសងច្រើនអីចឹងទៅណាទៅទទួលចង្ហាន់បណ្ណបានអានឹងទៅតាមសកម្មភាពដែលយើងឃើញមកហើយបើតាមព្រះអង្គសម្ដែងមកឲ្យកើតទៅជាបុណ្យហ្នឹងគឺងាយហ៎ឲ្យតែយើងយល់ប៉ុន្តែបើយើងអត់យល់ទេខ្វល់ញាតិញោមដល់មែនទែនទៅគិតរឿងធ្វើបុណ្យហ្នឹងឲ្យកើតទៅជាបុណ្យមួយលំបាកមែនទែនតើហ្មងមិនដឹងថាធ្វើយ៉ាងម៉េចកើតប៉ុន្តែបើយើងយល់ហ៎ស្រួលហ่ะសូម្បីតែជាលក្ខណៈគ្រួសារគ្នាគ្នាតិចតួចអត់មានរបស់អីធំដុំប៉ុន្តែមានសទ្ធាហ្នឹងហើយមានសទ្ធាដោយកម្មវិធីដែលយើងធ្វើអញ្ចឹងมันជាមានភ្ញៀវអីច្រើនកកកទេជាលក្ខណៈក្រុមគ្រួសារហើយក៏មានញាតិញោមខ្លះដែលនៅក្បែរក្បែរផ្ទះហ្នឹងក៏អញ្ជើញចូលរួមអញ្ចឹងទៅត្រេកអរជាមួយសកម្មភាពជាបុណ្យកុសលអត់ជជែកចចាចអីច្រើនធ្វើបន់ស្ងៀមស្ងាត់ល្អហ្នឹងហើយអញ្ចឹងក៏ជាអ្នកដែលមានសទ្ធាហ្នឹងហើយរៀបចំធ្វើហ្នឹងល្អចិត្តចង់ធ្វើហ្នឹងបានត្រឹមត្រូវល្អកើតទៅជាបន់កុសលដូចគ្នាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពីលក្ខណៈនៃបុគ្គលមានសទ្ធាញាតិញោមធ្លាប់ដឹងទេបងលក្ខណៈបុគ្គលមានសទ្ធាមានប្រមាណបងបងមាន3ហ្នឹងហើយមាន3សីលវន្តានังទេសនកម្មោណាចង់ឃើញនៅបុគ្គលដែលជាអ្នកមានសិលតែប៉ុណ្ណឹងទី1អត់មានអីច្រើនទេធម្មតាទេអ្នកដែលមានសទ្ធាគឺចង់ឃើញចង់ជួបប្រទះអ្នកដែលមានសេចក្តីល្អដោយកាយដោយវាចាដោយចិត្តពេញចិត្តនឹងធម៌របស់សពបរោះទោះបីជាខ្លួនឯងនឹងមិនបានប្រព្រឹត្តល្អត្រឹមត្រូវអីយ៉ាងណាប៉ុន្តែនៅពេលដែលឃើញសកម្មភាពរបស់អ្នកដែលមានសិលណាគេសមាទានសិលចឹងក៏សប្បាយត្រេកអររីករាយមនុស្សយើងជាទូទៅយើងមិនសូវបានជាមានសេចក្តីត្រេកអរជាមួយអ្នកដទៃដែលគេធ្វើល្អទេសម្បិតសកម្មភាពដែលយើងធ្វើអញ្ចឹងណាញាតិញោមអ្នកខ្លះក៏ពេញចិត្តអញ្ចឹងទៅអ្នកខ្លះក៏ទាស់ចិត្តអីអញ្ចឹងទៅអ្នកមកវត្តញយញយក៏គេថាឲ្យអញ្ចឹងទៅប៉ុន្តែយើងសង្កេតមើលទឹកចិត្តអ្នកដែលមានសទ្ធានឹងយ៉ាងម៉េចអ្នកដែលមានសទ្ធាគឺពេញចិត្តតែសកម្មភាពដែលជាសេចក្តីល្អទោះបីជាយើងមិនបានធ្វើសេចក្តីល្អដោយខ្លួនឯងក៏ប៉ុន្តែយើងញ៉ាំងចិត្តត្រេកអររីករាយជាមួយនឹងសកម្មភាពរបស់អ្នកដទៃជាពិសេសគឺអ្នកដែលមានសេចក្តីល្អដោយការប្រព្រឹត្តជាវត្តជាកិច្ចវត្តគឺជាអ្នកដែលមានសិលហ្នឹងហើយមានអាចារ្យការប្រព្រឹត្តនឹងស្មើណាជាអ្នកដែលមានសេចក្តីសង្រួមជាប្រក្រតីហ្នឹងណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាគឺជាអ្នកដែលបដិបត្តិនៅធម៌តាមសម្គាល់ដល់ធម៌ហ្នឹងយើងមានសេចក្តីជ្រះថ្លាអញ្ចឹងទៅជាបុណ្យកុសលមួយដែរញាតិញោមមើលគ្រាន់តែបានឃើញហើយញ៉ាំងចិត្តឲ្យត្រេកអរជាមួយនឹងសកម្មភាពរបស់មនុស្សនោះដោយឃើញថាជាមនុស្សល្អ
អាហ្នឹងក៏ត្រេកអទៅអញ្ចឹងជាបនមួយដែរមើលអត់លំបាកធ្វើទេញាតិញោមសកម្មភាពនេះគឺទៅអញ្ចឹងឯងបងគ្រាន់តែត្រេកអជាមួយនឹងការប្រព្រឹត្តរបស់អ្នកដតីហ្នឹងឃើញអ្នកដតីគេប្រព្រឹត្តល្អញ៉ាំងចិត្តឲ្យត្រេកអជាមួយនឹងសកម្មភាពរបស់អ្នកដតីក៏ទៅជាបនដល់ទី2គឺបានពេញចិត្តនៅក្នុងការស្ដាប់នៅព្រះសទ្ធម្មដូចនិយាយពីខាងដើមមិញអញ្ចឹងសកម្មភាពជាទូទៅយើងធ្វើច្រើនធំដុំឡើងទៅវឹកវែកដល់មានទេប៉ុនធំញាតិញោមម្ចាស់ដើមប៉ុនមិនដឹងទៅណាពេលសម្ដែងធัวហើយធ្វើប៉ុនប្រាថ្នាសូមឲ្យមានបញ្ញាបញ្ញាកើតមកពីតណាញាតិញោមបើអត់ព្រមស្ដាប់ហើយតែកាលណាបើអត់មានការស្ដាប់ជាខាងដើមទេធ្វើម៉េចមានការត្រេះរិះត្រូវហើយធ្វើម៉េចបានប្រព្រឹត្តត្រឹមត្រូវប្រព្រឹត្តអត់ត្រូវទេសម្បីតែការធ្វើបន់ឡើងនេះគឺធ្វើអត់ត្រូវទេអញ្ចឹងតែកាលណាបើធ្វើអត់ត្រូវហើយនេះតើមានបញ្ញាមកវិទនាអត់មានបញ្ញាទេព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងហេតុដែលនាំឲ្យកើតបញ្ញាគឺមាន3សត្តមយៈបញ្ញាចន្តាមយៈបញ្ញាភាវនាមយៈបញ្ញាហើយបើយើងលះបង់ការស្ដាប់បាត់ហើយនោះធ្វើមិនចូលដល់ការត្រេះរិះពិចារណាត្រឹមត្រូវបានអត់បានទេហ្នឹងហើយការធ្វើរឿយរឿយហ្នឹងវានៅតែខុសរឿយរឿយហ្នឹងសកម្មភាពអីក៏ដោយហ្នឹងมันត្រឹមថាការថ្វាយទានធម្មតាទេសូម្បីតែគោរពបដិបត្តិក្នុងទួលនាទីរបស់ខ្លួនឯងហ្នឹងក៏អត់ត្រឹមត្រូវដែរហើយដល់តែអញ្ចឹងហើយវាអត់បានបញ្ញាប៉ុន្តែជាទូទៅម្នាក់ម្នាក់ហ្នឹងត្រូវការណាស់បញ្ញាប្រាថ្នាសូមឲ្យមានបញ្ញាហើយប្រាថ្នាអញ្ចឹងបានទេញោមមើលទៅបានទេញោមរឿងប្រាថ្នាណាស់មិនចេះតែបានទេវាសមនឹងហេតុបើអត់ធ្វើនៅហេតុដល់សំគួរផងហើយយើងចេះតែប្រាថ្នាអញ្ចឹងមិនត្រូវរឿងប្រាថ្នាមិនបានទេអញ្ចឹងតើតើយើងធ្វើនៅហេតុឲ្យវាសំមកអាហ្នឹងយើងប្រាថ្នាទៅបានវាបានដល់មែនតែនទៅឲ្យតែយើងធ្វើហេតុមិនបាច់ប្រាថ្នាក៏ទៅបានមែនមែនញោមហ្នឹងហើយដូចយើងធ្វើនៅទៀនអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាការដែលធ្វើទៀនជាហេតុបាននៅភគៈទ្រព្យសម្បត្តិបាននៅទ្រព្យច្រើនកើតនៅក្នុងតកូលណាភពណាកលែងណាជាតកូលដែលមាននៅទ្រព្យសម្បូរទៅដោយទ្រព្យនឹងព្រះអង្គសម្ដែងមកអញ្ចឹងហើយដល់តែយើងជាអ្នកធ្វើអញ្ចឹងហើយនេះយើងមិនប្រាថ្នាឲ្យកើតទៅជាអ្នកដែលមានទ្រព្យសម្បត្តិធំដុំច្រើនក៏វានាំឲ្យទៅកើតអញ្ចឹងព្រោះបានធ្វើនៅហេតុដូចយើងធ្វើដំណាំដាំដោះអញ្ចឹងខ្ញុំហ្នឹងឥឡូវយើងដាំស្វាយមួយយើងមិនប្រាថ្នាឲ្យផ្លែស្វាយនឹងដោះលក្ខណៈប្រាថ្នាគឺថាជាលក្ខណៈលន់តួអង្វរខ្ញុំហ្នឹងការសូមប្រាថ្នាហ្នឹងជាលក្ខណៈបន់ប៉ុន្តែបើយើងមិនបានបន់ស្រន់ហ្នឹងទោះបីជាយើងធ្វើតិចក្តីច្រើនក្តីឲ្យតែយើងធ្វើបានត្រឹមត្រូវមានការថែរក្សាមានសកម្មភាពដិតដល់អានឹងពិតជាមាន
ផ្លែប្រការហ្នឹងទៅតាមសកម្មភាពដែលយើងធ្វើហ្នឹងឯងហើយបើយើងអត់បានធ្វើទេយើងដេកបន់ទៅបើបានឲ្យផ្លែស្វាយហ្នឹងវាផ្លែឲ្យដើមស្វាយហ្នឹងវាដោះមកណាឲ្យមានផ្លែប្រការល្អមកឥឡូវទៅបន់ទៅបើបានយ៉ាងណាមិញសកម្មភាពរបស់យើងក៏ដូចគ្នាដែរណារឿងបន់កុសលដែលយើងធ្វើហ្នឹងបើយើងចង់បានបញ្ញាស្ដាប់ធម៌ទៅរៀនគិតរៀនពិចារណាទៅហើយមួយយ៉ាងទៀតអាត្មាត្រង់ចំណុចខ្លះអាត្មាឃើញត្រង់ថាញាតិញោមខ្លះគិតរឿងចូលបន់អីហ្នឹងប្រាថ្នាបញ្ញាសូម្បីតែចូលការស្ដាប់ធម៌ហ្នឹងយើងស្ដាប់ធម៌បូជាធម៌បាននៅបញ្ញាហើយបូជាល្មិចដែលបានបញ្ញានោះនៅរៀនគិតមើលមិនក្រាន់ទៅថាមានប្រាក់អីនឹងដាក់បូជាធัวហើយអត់ព្រមស្ដាប់បានបញ្ញាដែរទេមែនទេយើងទាញពុទ្ធដីកាមកដែលព្រះអង្គសម្ដែងនឹងការស្ដាប់ព្រះធัวជាហេតុនាំបាននៅបញ្ញាហើយបើយើងក្រាន់តែបូជាបើយើងអត់ស្ដាប់អត់យល់ដែលយើងកើតការបូជាចំពោះធម៌តោះតែយើងស្ដាប់ពីខាងដើមឲ្យយល់សិនអញ្ចឹងខ្ញុំណាមិនគ្រាន់តែថាមុននឹងសម្ដែងធម៌ប្រមូលប្រាក់បូជាធម៌កើតបញ្ញាតមកអត់មែនទេអត់ដែរឃើញបងមិនដែរសម្ដែងថាការបូជាធម៌ដោយរបៀបនឹងដោយអត់មានការត្រិះរិះពិចារណាអត់បានស្ដាប់ធម៌ស្រាប់តែកើតបញ្ញាតមកវាអត់មានអត់ដែរឃើញអញ្ចឹងតោះតែយើងស្ដាប់ឲ្យយល់សិនណាស្ដាប់ធម៌ហ្នឹងបានស្ដាប់ធម៌ចប់ហើយនេះមានសទ្ធាអញ្ចឹងបូជានឹងកើតពីការយល់ទៅអញ្ចឹងអត់មានទៀមទាអត់មានការបង្ខិតបង្ខំអីទេបូជាប្រមាណក៏បូជាទៅមិនបូជាក៏ហីទៅសំខាន់គឺស្ដាប់ហើយយល់មានសទ្ធាក៏បូជាទៅតាមការដែលខ្លួនឯងមានសទ្ធាអញ្ចឹងទៅអាហ្នឹងទើបមានបញ្ញាវាមែនចេះតែថាឲ្យតែបូជាកើតបញ្ញាទាំងអស់មែនទេញាតិញោមអញ្ចឹងគឺត្រូវការស្ដាប់ពីខាងដើមនឹងឯងដែលយើងធ្វើបន់ជាលក្ខណៈត្រង់ត្រីតូចអញ្ចឹងវាស្រួលបងមានកម្មវិធីសម្ដែងពធអញ្ចឹងទៅស្ដាប់ធัวអញ្ចឹងបានយល់ដឹងកើតបញ្ញាហ្នឹងហើយវាស្រួលអញ្ចឹងកើតបន់បាត់ហ៎អញ្ចឹងគឺញាតិញោមដែលមានសទ្ធានឹងមានបំណងដើម្បីស្ដាប់ពធនឹងឯងណាយកធัวនឹងជាធំធម្មាធិបតីពាក្យតធัวម៉ាត់ញាតិញោមយល់ទេពាក្យតធัวមួយម៉ាត់ហ្នឹងធัวបើយើងប្រែដោយន័យវាមិនតន់ទៅជាល្អឬអាក្រក់ទេធัวនោះប៉ុន្តែនិយាយដោយន័យដែលយើងចង់និយាយពាក្យថាស្ដាប់ធัวមួយម៉ាត់នេះគឺចង់និយាយថាធัวនឹងគឺបង្រៀនមនុស្សឲ្យស្គាល់ល្អអាក្រក់ហ្នឹងឯងព្រៀនបដៅនៅក្នុងផ្លូវត្រូវអញ្ចឹងគឺក្តោបន័យគឺនៅក្នុងន័យល្អហ្នឹងឯងហ្នឹងអត់មែនធัวជាអកុសលទេគឺប្រព្រឹត្តទៅជាកុសលដើម្បីចម្រើននៅកុសលអញ្ចឹងការដែលយើងស្ដាប់ធម៌នឹងគឺជាការចម្រើននៅកុសលអញ្ចឹងអ្នកដែលមានសទ្ធានឹងគឺពេញចិត្តនៅក្នុងការស្ដាប់ព្រះសទ្ធម្មណាមិនគ្រាន់តែពេលវេលាដែលត្រូវសម្ដែងធម៌ឋានៈបាត់នោះទៅរវល់កិច្ចការងារអីខាងក្រៅ
នឹងសកម្មភាពជាបុណ្យកុសលរបស់យើងនឹងវាត្រូវបាត់ហើយវាអត់បានចូលនៅក្នុងបុណ្យកុសលហើយក៏វាមិនចូលនៅក្នុងថាជាបុគ្គលអ្នកមានសទ្ធាដែរអញ្ចឹងអ្នកមានសទ្ធាគឺពេញចិត្តនៅក្នុងការស្ដាប់ធម៌នឹងហើយនឹងគឺទី2នោះដល់ទី3គឺជាអ្នកដែលមិនមាននៅសេចក្តីកំណាញ់អ្នកមានសទ្ធាគឺអញ្ចឹងបងសម្ដែងថាជាអ្នកដែលមានទ្វារផ្ទះបើកហើយបើកយ៉ាងម៉េចញាតិញោមយូកាយើងតាណានតណៃទ្វារផ្ទះយើងបាត់ដែរនោះមិនមែនសម្ដៅត្រង់ទ្វារផ្ទះដែលយើងសម្រាប់ចេញចូលទៅនៅក្នុងផ្ទះនឹងទេទ្វារផ្ទះក្នុងទីនេះត្រង់សទ្ធានឹងឯងព្រមទទួលយកនៅបដិគិហកអ្នកមានសទ្ធានឹងណាញាតិញោមហើយការដែលមានសទ្ធានេះក៏វាមិនមែនសម្ដៅទៅលើបុគ្គលណាម្នាក់ឬក៏តាល់តែប៉ះពួកអីយ៉ាងម៉េចបានបើកទ្វារផ្ទះឲ្យទេណាយើងមើលដូចសម័យពុទ្ធកាលអីមានលោកសិទ្ធិអនាថបណ្ឌិតអីហ្នឹងគឺជាអ្នកដែលមានសទ្ធាសពសពកាលជាអ្នកដែលមិនមានសេចក្តីកំណាញ់នេះទោះបីជានរណាក៏ដោយឲ្យតែជាអ្នកគួរឲ្យដែលជាអ្នកត្រូវការសម្រាប់ទទួលនៅទីនឹងជនណានាថាអ្នកកំសត់ទុរគតសាមណព្រាមពួកស្មុំយាចកដតីឬក៏ជាអ្នកដែលមានវត្តបដិបត្តិអ្នកមានសិលលោកយាយលោកតាបាសកបាសិកាឬក៏ភិក្ខុសាមណេរបូជាទាំងអស់អាហ្នឹងដែរជាអ្នកកាត់បង់នៅសេចក្តីកំណាញ់ហើយយើងដោយច្រើនធ្វើទៀនវាច្រើនតែខុសអាតំណឹងញាតិញោមធ្វើទៀនបឋនាតប្រសងឯអាអ្នកកំសត់ទូរគតនឹងដើរមកក្បាលអត់ខ្ចីមើលអាហ្នឹងខ្វះខាតដែរញោមណាធ្វើទៀនណាធ្វើទៀនបើជាលក្ខណៈលះបង់សេចក្តីកំណាញ់គេអត់គិតថាអ្នកណាទេព្រោះចិត្តជាបុណ្យកុសលស្រេចហើយថាអ្នកណាដែលមកទទួលទៀននៅក្នុងពេលហ្នឹងឲ្យទាំងអស់ឲ្យតែមានទេយធម៌ទេយវត្ថុគួរឲ្យជាពិសេសគឺបាយទឹកនឹងហើយបងអ្នកដែលកំសត់ទរគុណអត់មានត្រូវការអីចាំបាច់ជាងបាយទឹកនឹងទេប៉ុន្តែយើងដូចច្រើនគិតថាភ្ញៀវនេះឯងហើយដល់តែមែនតែនទៅអាគ្នីគ្នាដែលកំសត់ទរគុណអ្នកសូមទានអីមកក្បែរនឹងដេញគ្នាថាឲ្យគ្នាស្ដីបន្ទោសគ្នាចេះចុះស្មាចេះគិតថាញោមធ្វើបុណ្យដូចជាប្រកាន់វេយ៉ាដែរហ្នឹងហើយគណៈបានទៅស្ដាប់លោកទេទេដល់ហេតុតែបានបានបន្តទេចាំនោះទេឲ្យតែមានសទ្ធាមានបំណងចូលនឹងគឺបានបន់ហើយគណៈដាក់ទេចូលបន់គណៈច្រើនចាក់ទឹកទូតាមានគុណណាទេតាអត់មានណាអីហ្នឹងហើយបងអានឹងវាចូលបន់តែអញ្ចឹងឯងការបូជាចាញោមគាត់ស្ដាប់នៃសកតត្រង់នៃថាពេលដែលទៅបន់ហ្នឹងបានទៅទេគេអញ្ជើញប៉ុន្តែដាក់ប្រាក់ទៅសម្រាប់បូជាធម៌អញ្ចឹងណាអាត្មាសម្ដែងមិញសម្ដែងថាធម៌តើយើងស្ដាប់បានយើងបានបញ្ញាហើយបើយើងអត់បានស្ដាប់ហើយយើងដាក់អញ្ចឹងទៅមិនចោលអីទេអីលុយហ្នឹងអញ្ចឹងហ៎ណាខ្ញុំចាំតាមចាំមានចោលអីបានដល់លោកតាណាញាតិរកពោធិភពស្អាតបត់ផងជាវាបនទៅតាមថ្នាក់ញោមណាដោយអាត្មាបច្ចៈនៃអញ្ចឹង
រឿងការបូជាធម៌មានបំណងសម្រាប់ឲ្យកើតបញ្ញាព្រោះការស្ដាប់វាជាហេតុនាំឲ្យកើតបញ្ញាហើយដល់យើងអត់ព្រមស្ដាប់ផងនេះឲ្យទៅកើតបញ្ញាមិនកើតអញ្ចឹងបញ្ញាតទៅស្ដាប់អញ្ចឹងឥឡូវឧទាហរណ៍សាមញ្ញទៅចុះឧទាហរណ៍ថាញោមឯងទៅរៀនហើយសាលាគេត្រូវបង់បងសាលាថ្លៃប្រមាណ 4-500 ចឹងហើយបើយើងគ្រាន់តែយកថ្លៃបងសាលាអត់ទៅរៀនចេះហ៎ចេះអត់ដូចគ្នាចឹងរឿងអីអេបើចូលកញ្ចូលទៅប៉ុន្តែបនកសោគេកើតទៅកន្លែងផ្សេងផ្សេងប៉ុន្តែអត់កើតបញ្ញានឹងទេរឿងបញ្ញាតោះតែស្ដាប់ចឹងហ្មងមែនប៉ុន្តែយើងចូលសភៅអីផ្សេងសភៅនៅពេលដែលយើងធ្វើវាជាការផ្ដល់នៅធម្មទានកុំឲ្យច្រឡំជាមួយសភៅខ្ញុំណាជាការផ្ដល់នៅធម្មទានអានឹងវាមានបញ្ញាមែនព្រោះជាការផ្ដល់នៅធម្មទាននេះលោកសម្ដែងថានៅពេលដែលយើងផ្ដល់ធម្មទានជូនដល់អ្នកដតីវាជាកត្តាមួយធ្វើឲ្យអ្នកដតីនឹងវាបានយល់នៅក្នុងធម៌ហ្នឹងអញ្ចឹងវាមានពូជណាដោយព្រះអនន្តអញ្ចឹងលោកធ្លាប់កសាងនៅកម្ពីបត្រៃបដកកសាងទូអីចឹងទៅព្រះអនន្តលោកបកាយចាំលោកសម្ដែងថាជាអ្នកមានបញ្ញាមួយដែរប៉ុន្តែមិនមានបញ្ញាបែកធ្លីដូចជាព្រះសិរីបុត្រទេឃើញទេព្រះសិរីបុត្រលោកស្ដាប់អញ្ចឹងវាខុសគ្នាណាដែលយើងធ្វើវាគ្រាន់តែជាការចងក្រងទុកសម្រាប់ឲ្យគេយកទៅមើលប៉ុន្តែដល់តែយើងស្ដាប់ដោយផ្ទាល់នេះវាបានការត្រេះរិះពិចារណាខ្លួនឯងទៀតវាអត់ស្ដាប់ធ្វើម៉េចបានការពិចារណាមកវិទនាចឹងអញ្ចឹងបញ្ញានឹងវាអត់បែកធ្លាយវាអត់រីចម្រើនអញ្ចឹងហើយអញ្ចឹងកាលដែលញញោមផ្ញើគេបូជាធម៌ហ្នឹងបើរឿងបុណ្យកុសលកើតតែវាមិនអត់ទេបុណ្យកុសលហ្នឹងធម្មតាតែកាលណាបើយើងមានសទ្ធាការបូជាទៅគឺបានបុណ្យប៉ុន្តែសួរថាបានបញ្ញាមិនបានអត់ទេហ្មងព្រោះបញ្ញាព្រះអង្គសម្ដែងមកច្បាស់មកអញ្ចឹងតើតែយើងស្ដាប់បានកើតបញ្ញាធម៌ហ្នឹងមែនអ្នកដែលបានសម្រេចធម៌ជាទូទៅតតែមកស្ដាប់ធម៌ដោយផ្ទាល់មិនមែនគ្រាន់តែឮពីគេទេយើងមើលទៅឲ្យតែជាអ្នកដែលជាសាវករបស់ព្រះពុទ្ធតតែស្ដាប់ធម៌បើយើងអត់ស្ដាប់ធម៌ដាច់ខាតក៏អត់បានសម្រេចទេយ៉ាងហោចណាស់ក៏បានស្ដាប់មកគាថាពីគាថាទីងទួចអីត្នេះត្នោះដែរមិនអត់ស្ដាប់សោះទេគ្រាន់តែបូជាទៅបានតែមកគឺអត់មានចឹងត្រូវតែមានការស្ដាប់ណាមិញនិយាយដល់ណាទេបងអញ្ចឹងបុគ្គលដែលមាននៅសទ្ធានឹងគឺជាអ្នកដែលมันមាននៅសេចក្តីកំណាញ់នឹងឯងហ្នឹងហើយចំពោះអ្នកដែលមកទទួលទានរបស់យើងនឹងគឺយើងអត់ប្រកាន់ទេកុំឲ្យមានសេចក្តីប្រកាន់នៅក្នុងការលះបង់ទានទៅចំពោះតែបដិគ្គាហកថ្លៃថ្លាជាអ្នកមានសិលជាភិក្ខុសង្ឃជាភ្ញៀវរបស់យើងដែលមកហ្នឹងសម្បីតែភ្ញៀវម្បានមកហ្នឹងក៏ដេញបងយើងបងអោនចិត្តសម្រាប់ធ្វើទានទាំងអស់អ្នកណាដែលមកចូលរួមនៅក្នុងកន្លែងរបស់យើងហ្នឹងក៏យើងចែកទានអញ្ចឹងទៅបងនេះជាបុណ្យកុសលរបស់យើងទោះបីជាថាមិនថ្លៃថ្លាមិនមានសិលបរិសុទ្ធអីឬក៏ថាមិនមានវត្តបដិបត្តិល្អយ៉ាងម៉េចក៏វាជាទានរបស់យើងដែរព្រះអង្គសម្ដែងថាដល់ហើយទៅសំបីឲ្យចំពោះសត្វទេរឆានបាន1000ម៉ែញោមមើលអញ្ចឹងយើងក៏មើលងាយទៀនរបស់យើងបងសំបីតែយើងឲ្យចំពោះសត្វទេរឆានបាន1000ដែរ
ឺច្រើនសធិកសធបទៅអញ្ចឹងហ្នឹងហើយអញ្ចឹងការដែលយើងធ្វើទានហ្នឹងគឺកុំមានសេចក្តីកំណាញ់ណាហើយក៏កុំជាអ្នកដែលមានការរើសអើងចំពោះបុគ្គលណាបុគ្គលណាអញបានជើញអ្នកឯងមិនបាច់ចាំឲ្យអ្នកសូមទានអីខំខោអើមអើដេញចេញតែមកអាហ្នឹងទានហ្នឹងវារើសអើងចិត្តរបស់យើងយើងសង្កេតមើលអ្នកមានសធិរបៀបម៉េចយើងរៀនធម៌យើងដឹងសង្កេតមើលចិត្តរបស់យើងទៅវាជាកុសលបរិសុទ្ធហីអត់ឬវាគ្រាន់តែជាកុសលនឹងប្រកាន់រើសអើងចំពោះបុគ្គលចំពោះបដិគ្គាហកៈហើយជួនកាលយើងគិតថាអញ្ចឹងដែរទានរបស់យើងធ្វើទានសម្បីតថាធ្វើទាននឹងចំពោះសង្ឃប៉ុន្តែធ្វើទានអ្នកមកទទួលទាននឹងសាមណេរកិច្ចកញ្ចក់អីហ្នឹងក៏អន់ចិត្តដែរហ្នឹងមែនមែនយោណាបផ្លាក់បផ្លឹះអីនេះមកទទួលហ្នឹងអឺមានសធាទេណោះតើតាអ្នកធំអ្នកធំវិខុអីរៀងមកតំអីហ្នឹងហើយអញ្ចឹងឯងដោយចាំងគឺអញ្ចឹងហ៎អាយសធារបស់យើងវាអញ្ចឹងឯងវាដូចតែឡប្រងតែឡបើកណាបាក់បើកបាក់បើកដល់មែនទេសធាហ្នឹងផ្អែកទៅលើបដិគិហកៈទៅវិញការធ្វើទានហ្នឹងវាមានសធាមិនមានសធាផ្អែកទៅលើបដិគិហកៈអ្នកទទួលវិញបើតាមពិតលក្ខណៈសធាគឺវានៅក្នុងចិត្តរបស់យើងឯណេះទេញោមមើលចិត្តកហបដីញោមចិត្តកហបដីហ្នឹងណាមានទេវតាមកប្រាប់មកប្រាប់នៅពេលទៅថ្វាយទានប្រាប់ថានេះព្រះអង្គនេះជាព្រះអរហន្តព្រះអង្គនេះបានសក្កទាអនាគាឬក៏សោតាហើយព្រះអង្គនេះជាអ្នកមានវត្តបដិបត្តិប៉ុន្តែជាពុទ្ធជនហើយព្រះអង្គនេះអត់មានវត្តបដិបត្តិល្អទេប៉ុន្តែការធ្វើទានរបស់គាត់គាត់អត់មានថាហេព្រះអង្គនេះជាអ្នកវត្តបដិបត្តិល្អប្រគេនឲ្យប្រណិតបន្តិចទៅរៀបចំចិត្តចង់ផ្សេងគុំឲ្យវាល្អយ៉ាងទៅអត់ទេអញ្ចឹងគាត់គិតថាអ្នកណាក៏ដោយព្រោះការធ្វើទានរបស់គាត់គឺធ្វើចំពោះសង្ឃគាត់គិតអញ្ចឹងឲ្យតែមកទទួលទានរបស់គាត់គឺជាបដិគិហកៈគួរគោរពគួរទទួលបាននៅទេយ្យទានស្មើស្មើគ្នាហើយគាត់ផ្សេងគុំគឺផ្សេងគុំដោយស្មើចាត់ទុកដូចជាព្រះអរហន្តទាំងអស់អញ្ចឹងណាអញ្ចឹងការធ្វើទានរបស់គាត់គឺធ្វើចំពោះសង្ឃគាត់អត់មានថាហេចំពោះព្រះអរហន្តណែចំពោះព្រះស្រីបុត្រព្រះមូគលានអីទេគាត់ធ្វើស្មើតែអញ្ចឹងទោះបីជាភិក្ខុទ្រុសលមិនសាមណេរតូចអីយ៉ាងម៉េចក៏គាត់បូជាដល់ចិត្តចង់ព្រោះគាត់យល់ថារឿងសទ្ធាមិនសទ្ធាវាអត់នៅលើបុគ្គលទេគឺនៅលើចិត្តរបស់គាត់តែកាលណាបើគាត់មានសទ្ធាហើយគាត់ធ្វើកើតដែរទោះបីជាបុគ្គលប្រភេទណាក៏ដោយប៉ុន្តែយើងជាទូទៅសធិលក្ខណៈផ្អែកទេខ្ញុំណាសធិផ្អែកឬក៏សធិនឹងវល់វល់យ៉ាងម៉េចដូចតឡាចឹងណាបើតើតមានត្រើងបានឡើងកើតហ្នឹងមែនយើងហ្នឹងឃើញតែលោកប្រផ្លាក់ប្រផ្លឹះមកតាមត្រែងស្នំហ្នឹងវោះមានសធិជាមួយទេធ្វើបន់ទេចេះចេះនេះតឡាចឹងអាហ្នឹងតើតមានត្រើងតើឃើញសំរុំបន្តិចអូនបានប្រកេនអាហ្នឹងមានអីយើងគិតមើលទៅបនរបស់យើងវាយ៉ាងម៉េចហ្ន
អាហ្នឹងរឿងសទ្ធាហ្នឹងវាអញ្ចឹងឯងញោមណាគាត់ថាវាមានខ្លះវាមុំតមថាម៉េចវត្ថុជនយើងនិយាយចំទៅសភាពវត្ថុជនវាខ្វះការយកដឹងវាមិនមត់ចត់នៅក្នុងការធ្វើទានហ្នឹងមិនប្រកបប្រជាទេហ្នឹងហើយធ្វើតតាបុគ្គលក្រាន់បើប្រសើរអីចឹងទៅបានធ្វើប៉ុន្តែនេះអាត្មាសម្ដែងពីភាពនៃការបុគ្គលដែលមានសទ្ធាគឺជាអ្នកដែលលះបង់នូវសេចក្តីកំណាញ់អញ្ចឹងបុណ្យកុសលវាអត់មែនឋិតទៅលើបុគ្គលណាដែលយើងសម្រាប់ឲ្យទេបុណ្យកុសលធំដុំមែនទែនដែលព្រះអង្គសម្ដែងថាចាគៈគឺធ្វើទានដោយការលះបង់នូវសេចក្តីកំណាញ់នេះលោកសម្ដែងថាជាបុណ្យកុសលយ៉ាងក្រៃលែងព្រោះបុគ្គលជាទូទៅដោយច្រើនធ្វើបុណ្យមានបំណងប្រាថ្នានៅក្នុងភពអ្នកដែលធ្វើបុណ្យជាទូទៅដោយច្រើនគឺជាអ្នកប្រាថ្នានៅក្នុងភពប្រាថ្នាផលមិនប្រាថ្នាអានិសង្សខុសគ្នាណាខ្ញុំណាប្រាថ្នាផលមិនប្រាថ្នាអានិសង្សប្រាថ្នាភពមិនប្រាថ្នារួចចាកភពខុសគ្នាណាការធ្វើបុណ្យហ្នឹងអ្នកដែលធ្វើបុណ្យដោយប្រកាន់មនុស្សប្រកាន់ភេទប្រកាន់វ័យហើយប្រាថ្នាអញ្ចេះប្រាថ្នាអញ្ចោះអាហ្នឹងគឺជាការប្រាថ្នានៅក្នុងភពហើយមកចាំសោតធរណាសុំឲ្យផុតចាក់ទុកអីទេបានដល់ព្រះនិព្វានហងអីមិនចាំសោតទេតើបានដល់ព្រះនិព្វានហងហើយបានន័យថាលះហើយភពនឹងហ៎បើយើងនៅតែសុំឲ្យមានទ្រព្យសម្បត្តិច្រើនឲ្យរូបស្អាតឲ្យរូបល្អជួបអ្នកនេះជួបអ្នកនោះអានឹងនៅក្នុងភពតាមែនមែនញោមអានឹងយើងធ្វើបន់ទៅច្រើនគឺអញ្ចឹងអេបើយើងធ្វើបនប្រាថ្នាអញ្ចេះបានប្រាថ្នាអញ្ចឹងធ្វើអញ្ចឹងទៅឲ្យរបស់នេះប្រាថ្នាបានចេះវិញចុះវិញអាហ្នឹងគឺសុទ្ធតែជាអ្នកដែលប្រាថ្នានៅក្នុងភពហើយហើយតែបើយើងប្រាថ្នាអ្វីអ្វីដែលជានៅក្នុងភពហ្នឹងមិនបាច់ចាំដល់ព្រះនិព្វានហងទេមែនមែនយល់អាហ្នឹងពាក្យថាទៅដល់ព្រះនិព្វាននេះអត់មានយកអីអីទៅជាមួយទេណាប្រាប់ទៅហើយណាក៏មកប្រាថ្នារូបស្អាតអីចេះចោះជួបអ្នកនេះជួបអ្នកនោះអូយកទៅបានអាហ្នឹងបើយើងអាឡែងទៅសពីងសពងសពេមសបាំហ្នឹងព្រះនិព្វានអត់មានសបុតចូលទេណាហ្នឹងអត់មានសបុតទិញព្រះនិព្វានបានទេហ្នឹងអញ្ចឹងឯងហើយបើយើងចេះតែប្រាថ្នានៅក្នុងភពអញ្ចឹងចោះអាហ្នឹងឯងដែលលោកសម្ដែងថាគឺជាការប្រាថ្នាផលវាមានច្រើនណានៅក្នុងសម័យពុទ្ធកាលក៏ដោយសម័យនេះក៏ដោយយើងធ្វើបុណ្យគឺតែប្រាថ្នាទៅសម្បត្តិមនុស្សសម្បត្តិទេវតាឬថាទេវតានឹងស្អាតល្អជាអាហារទិព្វអីអ្វីអ្វីវាសុទ្ធតែទិព្វអីអញ្ចឹងអត់មានរោគគាឈឺតង្កាត់រុករាងកាយចេះចោះអីហ្នឹងចេះតែប្រាថ្នាទៅប្រាថ្នាភពនេះប្រាថ្នាភពនោះប្រាថ្នាជាទេវតាប្រាថ្នាមនុស្សហើយក៏សូមឲ្យមានបុណ្យស័ក្តិមានឋានៈមានតួនាទីមុខមាត់មកសុំមកគ្រប់ហ្នឹងអាហ្នឹងហើយគឺជាការប្រាថ្នាផលដល់តែប្រាថ្នាអានិសង្សប្រាថ្នាយ៉ាងម៉េចញោមដឹងហើយអានិសង្សផងសម្ដែងថាទានខ្លះមានផលច្រើនប៉ុន្តែអានិសង្សតិចផងដែរទានខ្លះមានអានិសង្សច្រើនប៉ុន្តែមានផលតិចហើយបើយើងអត់យល់យើងថាផលនិងអានិសង្សវាជាមួយគ្នាបើទានខ្លះផងសម្ដែងថាមានអានិសង្សក៏ច្រើនមានផលក៏ច្រើនអញ្ចឹងណា
នៅក្នុងនៃហ្នឹងគឺពេលខ្លះដែលយើងធ្វើបន់មកបានផលកើតជាអ្នកមានឋានៈធំអញ្ចឹងទៅមានគេគ្រប់ស្រឡាញ់ច្រើនហើយក៏ជាអ្នកដែលមាននៅទ្រព្យសម្បត្តិច្រើនប៉ុន្តែក្នុងចិត្តហ្នឹងវាអត់ស្ងប់ញាតិញោមអត់បានសេចក្តីសុខព្រោះអាស្រ័យទ្រព្យហ្នឹងទេណោះដល់តែមានទ្រព្យសម្បត្តិអញ្ចឹងទៅវាឆ្លុះវែងនៅក្នុងទ្រព្យហ្នឹងទៅរវល់នឹងអាទូនាទីនឹងទាំងទៅវាអត់មានសេចក្តីសុខដោយអាស្រ័យការបានទទួលយកនៅធម៌អត់មានការអប់រំចិត្តបន្តទៅទៀតវាអត់មានណាដែលយើងធ្លាប់ស្ដាប់រឿងនាងឧមាតន្តីអញ្ចឹងនាងនឹងមានផលលោកសំណែងប៉ុន្តែអត់មានអានិសង្សអីស្អីបានត្រឹមតែមរុខស្អាតទូនាទីគឺរូបស្អាតតែប៉ុណ្្នឹងប៉ុន្តែអានិសង្សសម្រាប់ឲ្យនាងបានសេចក្តីសុខសម្រាប់ឲ្យនាងរួចចាក់ទុកដោយសាររូបនឹងគឺអត់មានអត់មានទេរួចចាក់ទុកដោយសាររូបក៏អត់មានដែរបងសំដែងគឺមានតែក្រវល់ក្រវាយហើយអ្នកដែលក្រវល់ជាមួយរូបមែនទែននោះគឺនាងបពិវតីកែមហៃសីរបស់ប្របាទកុសរាយោយើងមើលនាងនឹងជាប់ចម្ពាក់រូបមែនទែនតែហ្មងដល់មែនទែនទៅកើតទុកក្តីសបាយរីករាយក្តីក៏ដោយសាររូបពឹងទៅលើរូបនឹងវាមិនមែនពឹងទៅលើធម៌អប់រំខ្លួនយកអ្វីអ្វីដើម្បីបានសេចក្តីសុខទេនៅពេលដែលទទួលដំណឹងថាស្ដេចទាំង7នគរនោះផ្ញើសារមកសុំថាឲ្យនាងនឹងធ្វើជាកែមហេសីហើយពី7នគរនោះតាមបាទថាមិនព្រមឲ្យទេនឹងធ្វើសង្គ្រាមដល់អញ្ចឹងបបីដាហ្នឹងប្រកាសថា7ថ្ងៃទៀតនឹងពុះនាងប្រភិវតីនឹងចែកដល់ស្ដេចទាំង7នគរហ្នឹងអញ្ចឹងនាងនឹងភ័យហើយភ័យនឹងភ័យម្យ៉ាងខ្លាចស្លាប់ហើយម្យ៉ាងទៀតវាស្ដាយអារូបខ្លួនឯងស្អាតល្អនេះដល់មែនទេវាកើតទុកគិតត្រង់ថាសូមបីតែខ្លួនឯងស្លាប់ហើយក៏ដោយផ្ដាំម្ដាយផ្ដាំម្ដាយនឹងថាបើខ្លួនឯងស្លាប់ទៅសូមឲ្យម្ដាយនឹងទៅប្រមូលសរីរៈដៃជើងអវយវៈតូចធំនឹងមកប្រមូលហើយក៏កប់នៅក្នុងទីកន្លែងដ៏ស្អាតល្អហើយឲ្យដាំនៅផ្កាកនិកាហើយផ្កានឹងពណ៌ស្អាតណាហើយនៅពេលដែលគេទៅឃើញផ្កាកនិកានឹងក៏ឲ្យនឹកឃើញពណ៌សម្បល់របស់នាងថាស្អាតអញ្ចេះស្អាតអញ្ចេះហ្នឹងវាអាឡ័យនៅក្នុងពណ៌សម្បល់រូបរាងកាយរបស់ខ្លួនឯងអាទុបបីជាខ្លួនឯងស្លាប់ទៅហើយហ្នឹងហើយមនុស្សយើងទៅស្លាប់ទៅដូចតែគ្នាហ្នឹងស្អាតប៉ុណ្ណាក៏ដោយចាស់ក៏ដោយក្មេងក៏ដោយបបកញ្ញាមិនក៏ដោយទៅស្លាប់ទៅវាដូចតែគ្នាហ្នឹងប៉ុន្តែនាងហ្នឹងវានឹកអាឡ័យចំពោះអារូបស្អាតហ្នឹងចូលទៅពាក់នៅក្នុងរូបស្អាតហ្នឹងអាសុបិស្លាប់ហើយក៏ដោយចោលនៅក្នុងព្រៃស្មោសាហ្នឹងថាខ្លួនឯងខ្លាចចចកអីយកទៅស៊ីអីងគៀមចេះចោះអញ្ចឹងទៅគិតអាខ្លាចអញ្ចឹងទៅទៀតគិតថាខ្លួនឯងវាស្អាតវាអត់សមទៅអញ្ចឹងណាអញ្ចឹងសូមឲ្យម្ដាយហ្នឹងប្រមូលនៅសរីរៈហ្នឹងមកយកមកកប់ហើយដាំនៅផ្កាកនិកាព្រោះផ្កាកនិកាហ្នឹងពណ៌ស្អាតបាទតាមតែឃើញនឹងស្អាតមិនបងផ្កាកនិកាលោកណៃអញ្ចឹងណាអញ្ចឹងនៅពេលដែលគេឃើញផ្កាកនិកាហ្នឹងគេសម័យដល់រូបរាងរបស់នាងពណ៌សម្បល់ហ្នឹងវាស្អាតអញ្ចេះស្អាតចុះនេះបានន័យថាផលវាបានមកហើយពណ៌សម្បល់ហ្នឹងវាស្អាតវាល្អហើយប៉ុន្តែកើតទុកញាតិញោមកើតទុកដោយសារតែរឿងពណ៌សម្បល់ហ្នឹងអញ្ចឹងវាអត់មានសេចក្តីសុខអីដោយសារពណ៌ហ្នឹងទេហើយដល់បានសេចក្តីសុខនៅត្រង់ណាគេសរសើរគេរាប់អានពណ៌សម្បល់ស្អាតយ៉ាងទៅគេសៅថានាងនឹងស្អាតល្អយ៉ាងក៏សบายយ៉ាងទៅដល់តែគេមិនសរសើរក៏កើតទុកទៀតទៅអាហ្នឹងហើយដែលថាជាផលកើតឡើងដោយសារផលប៉ុន្តែអត់មានអានិសង្ស
វាអត់បានទៅជាប្រយោជន៍អីណាញាតិញោមត្រូវបោះចោលរដារូបរាងកាយហ្នឹងដល់តែមានផលផងមានអានិសង្សផងដូចជាលោកសិទ្ធិអនាថបណ្ឌិតឬក៏ឧបាសិកាវិសាខាអញ្ចឹងយើងមើលផលរបស់គាត់គឺមានញាតិញោមនៅពេលដែលគាត់ថ្វាយទានហ្នឹងគាត់រៀបចំធ្វើដោយបញ្ញារបស់គាត់ហ្នឹងអញ្ចឹងនៅពេលដែលគាត់បានមកកើតជាឧបាសិកាវិសាខាហ្នឹងគឺទ្រព្យសម្បត្តិច្រើនណាស់មានហោហៀប៉ុន្តែក៏មានអានិសង្សរៀបរឹកពីបានល្អចរិតមេជាតិអីហ្នឹងគឺថ្លៃថ្នូរមានញាតិមិត្តរាប់អានញាតិមិត្តអ្នកបំរើដែលស្រឡាញ់គាត់ស្មោះស្ម័គ្រលោកសម្ដែងថាមិនមែនដោយសារតែមានទ្រព្យទេញាតិញោមអ្នកដែលមានទ្រព្យហ្នឹងមិនប្រកាសថាគេស្រឡាញ់ស្មោះទេប៉ុន្តែឧបាសិកាវិសាខានេះទាសកម្មករញាតិមិត្តចិត្តឆ្ងាយតែងតែគ្រប់ស្រឡាញ់ឧបាសិកាផ្សាខាដោយសារតែអានិសង្សរបស់នាងដោយសារភាពទន់ភ្លន់របស់នាងអត់វៃរឹកថាឯងជាសទ្ធិអីមិនទេអញ្ចឹងគាត់ចេះប្រើសម្ដីថាកັບពិរិយានឹងមានភាពរាក់ទាក់ជាមួយអ្នកណាអ្នកណានឹងបុគ្គលដែលមើលទៅរៀងចាស់ក៏ហៅយាយហៅតាអញ្ចឹងទៅបុគ្គលដែលរៀងចាស់ជំនុំតិចក៏ហៅម្ដាយហៅពុកអញ្ចឹងទៅស្កលនេះក៏ហៅបងអញ្ចឹងទៅណាក្មេងក៏ហៅក្មួយហៅអីអញ្ចឹងទៅគាត់ពាកដោយផ្អែមហែមអញ្ចឹងនឹងឯងដែលជាហេតុដែលធ្វើឲ្យគាត់នឹងបាននៅសេចក្តីសុខចាយវិញនៅទ្រព្យសម្បត្តិនឹងជាប្រយោជន៍ដើម្បីរួចចាក់ទុកណាកសាងនៅវត្តពុកពីរាមអីអញ្ចឹងទៅប៉ុន្តែអ្នកខ្លះដែលមានតែផលយកនៅទ្រព្យសម្បត្តិនឹងឯងចាយវិញមានផលជាទុកស្លាប់ទៅកើតនៅក្នុងកំណត់អបាយភូមិអាហ្នឹងគឺដោយសារមានតែផលញោមណាប៉ុន្តែឧបាសកាវិសាខាគឺគាត់មានទាំងផលមានទាំងអានិសង្សហ្នឹងរួចចាក់ទុកហ្នឹងបានស្លាប់ពីមនុស្សហ្នឹងទៅបានទៅកើតនៅឋានទេវលោកជាន់ទី5ហ្នឹងល្អណាស់យើងមើលអានិសង្សនិងផលវាខុសគ្នាអញ្ចឹងណាញាតិញោមអ្នកខ្លះមានតែទ្រព្យសម្បត្តិប៉ុន្តែរស់សេចក្តីសុខអត់ឃើញវាអត់ចេះស្កប់អត់ចេះស្កល់អត់ស្កល់ប្រមាណនៅតែកើតຕົកនៅតែខ្វល់នៅតែខ្វាយចង់បាននេះចង់បាននោះហោហែអញ្ចឹងទៅទីផុតមិនដឹងថាសេចក្តីសុខរបស់ខ្លួនឯងវានៅទៅណារត់ឃើញហើយខ្លះទីក៏មានឋានៈមានតួនាទីអីធំដុំប៉ុន្តែវានៅតែកើតຕົកកវល់កវាយក្តៅកហល់កហាយក្នុងចិត្តហ្នឹងរស់សេចក្តីសុខមិនឃើញអាហ្នឹងបានថាវាមានតែផលអត់មានអានិសង្សអានិសង្សហ្នឹងគឺលោកសម្ដៅថាជាគ្រឿងប្រដាប់ចិត្តសម្រាប់ធ្វើឲ្យចិត្តនឹងទទួលបាននៅសេចក្តីសុខនៅពេលបច្ចុប្បន្នក៏ដូចជាអនាគតជាតិនឹងគឺការធ្វើទាននឹងគឺអញ្ចឹងឯងបងប៉ុន្តែចង់បញ្ជាក់ថាញាតិញោមពុទ្ធបរិស័ទជាទូទៅនៅពេលដែលធ្វើបុណ្យដោយច្រើនគឺប្រាថ្នានៅក្នុងភពប្រាថ្នាតែផលណាវាបានហ្នឹងឲ្យផលប៉ុន្តែយើងមើលទៅនៅពេលដែលយើងវាអត់ព្រមទទួលមុំវាអត់ស្ងប់នឹងវានៅតែកើតទុកអញ្ចឹងឯងបានរូបស្អាតហើយនៅកើតទុកមានទ្រព្យសម្បត្តិច្រើនហើយនៅកើតទុកមានឋានៈធំដុំហើយវានៅតែកើតទុកអញ្ចឹងអានឹងផលវាអត់ឃើញរួចចាក់ទុកវិធនាមកណាខ្ញុំណាវានៅតែក្នុងភពហ្នឹងឯងនៅតែកវល់កវាយក្តៅខ្លាញ់ទាំងតែអញ្ចឹងឯងអ្នកខ្លះលោកសម្ដែងថាអានិសង្សគឺតិចតួចមែនតែនប៉ុន្តែរឿងសេចក្តីសុខគឺមានដោយបរិអីដែលកាត់ខ្លួនខ្ញុំមើលណាសុពពុទ្ធកតិនឹងមើលគាត់បើនិយាយពីអានិសង្សគឺមានប៉ុន្តែផលអត់មានទេគាត់កើតមកគាត់ជាអ្នកក្រហើយគាត់កើតខ្លួនទៅទៀតប៉ុន្តែគាត់មានសេចក្តីសុខ
សบายរីករាយដោយសារគាត់បានស្ដាប់ធម៌យល់ដឹងធម៌គាត់រស់នៅជាមួយនឹងអ្វីដែលខ្លួនមានណាគាត់អត់កើតទុក្ខគាត់កើតខ្លងនឹងទេណោះគាត់ទៅត្រេកអរចំពោះការបានធម៌របស់គាត់ឯណោះណាប៉ិនសាក់ចិត្តណាញាតិញោមថាអ្នកឯងពោលទៅថាប្រពុតមិនមែនជាប្រពុតប្រធមមិនជាធម៌ប្រសងមិនជាប្រសងយើងឲ្យភាពជាស្ដាច់អត់ស្អោមុខប៉ិនណាឯងមកវិតនាយើងព្រមទេយើងបាននៅសម្បត្តិក្រៃលែងជាងអ្នកឯងឲ្យនឹងរាប់រយដងអញ្ចឹងប៉ិនទៅវិញបាត់ទៅជាថាគាត់នឹងគឺជាអ្នកដែលបាននៅអានិសង្ឃពិតប្រកបជាគ្រឿងប្រដាប់ចិត្តគាត់មានសេចក្តីសុខនឹងអ្វីដែលគាត់មានគាត់អត់លះបង់នឹងអ្វីដែលគាត់បានណាបើថាគាត់មិនអាចពោលថាប្រពុតមិនមែនជាប្រពុតប្រធមមិនជាប្រធមប្រសងមិនមែនជាប្រសងហើយគាត់សុខចិត្តព្រមទទួលយកនៅសម្បត្តិនៅក្នុងលោកនឹងទេព្រោះសម្បត្តិនៅក្នុងលោកបានប្រពន្ធណាក៏ដោយវានៅតែកើតទុកនៅតែក្តៅក្ហល់ក្ហាយនៅតែខ្វះខាតចិននេះយ៉ាងឯងអាហ្នឹងដោយសារតែគាត់បានអានិសង្ឃពិតប្រកបឥឡូវយើងធ្វើបន់អីក៏ដោយយើងគិតរឿងអានិសង្ឃឲ្យច្រើនបងហើយកុំឲ្យប្រាថ្នានៅក្នុងភពនឹងពេកដោយបច្ចៈជូនអញ្ចឹងបងប្រាថ្នាតែនៅក្នុងភពនឹងគឺចិត្តយើងវាឡើងតែនៅក្នុងភពនឹងច្រើនបាត់ហើយនឹងប្រាថ្នាតែនៅក្នុងភពនឹងបើន័យថាអានិសង្ឃដើម្បីរួចចាក់ទុកនឹងយើងកាត់បន្ថយយើងអត់ព្រមទៅទេហើយរួចផុតចាក់ទុកបានដល់ព្រះនិព្វានហោនឹងវាលែងមានន័យឯងពាក្យហ្នឹងណាប្រាថ្នាឲ្យផុតចាក់ទុកដល់ព្រះនិព្វានគឺអត់បានទេដោយសារតែយើងប្រាថ្នាក្នុងភពបានហើយប្រាថ្នាជាប្រាថ្នាចប់បាត់ហើយហ្នឹងនឹងគឺអត់បានទេអញ្ចឹងយើងធ្វើបន់ដែលជាអ្នកមានសធាពិតប្រកបនឹងគឺលះបង់នៅទ្រព្យសម្បត្តិអ្វីអ្វីដែលខ្លួនឯងមានជាប្រយោជន៍សម្រាប់អនុគ្រោះហើយម្យ៉ាងទៀតគឺជាការលះបង់នៅសេចក្តីកំណាញ់អានតាជាគ្រឿងជាប់ចម្ពាក់នៅក្នុងភពនឹងឯងបលះបង់នៅអ្វីដែលជាគ្រឿងអ្វីអ្វីនៅក្នុងភពនឹងហើយបានអាចចូលទៅដល់ព្រះនិព្វានបានបើថាយើងអត់ព្រមលះបង់ទេទោះបីជាធ្វើទានបែបបែកក៏ដោយប្រាថ្នានេះប្រាថ្នានោះគឺវានៅតែក្នុងភពដដែលនឹងឯងអញ្ចឹងការធ្វើបុណ្យដ៏សំខាន់គឺសម្រាប់លះបង់នៅក្នុងភពនឹងចាគៈនឹងគឺជាគ្រឿងលះបង់នឹងផងដែរបងគឺជាការលះបង់វត្ថុនៅក្នុងភពនឹងហើយបានដល់ព្រះនិព្វានព្រោះព្រះនិព្វានវាផ្ទុយពីការជាប់ជាប់នៅក្នុងភពហ្នឹងហើយអញ្ចឹងសរុបសេចក្តីអ្នកដែលមានសទ្ធានឹងគឺមាន3នឹងឯងបងទី1គឺណាចង់ឃើញអ្នកដែលមានសិលមានសេចក្តីល្អហើយទី2គឺពេញចិត្តនៅក្នុងការស្ដាប់ព្រះសធម្មហើយទី3នេះគឺជាអ្នកដែលលះបង់នៅសេចក្តីកំណាញ់ជាប្រយោជន៍ហ្នឹងហើយដើម្បីរួចចាកពីសេចក្តីទុក្ខប៉ុន្តែប្រាថ្នាក៏ប្រាថ្នាទៅអាហ្នឹងវាធ្វើម៉េចយើងរស់នៅក្នុងភពខ្ញុំណាវាត្រូវការចឹងហើយគឺថាការធ្វើដំណើរអូថាយើងធ្វើដំណើរទៅពេញយើងមិនងយើងទៅដល់ភ្នំពេញប៉ុន្តែបើជិះឡានវាមិនស្រួលពិបាកដែរខ្ញុំណាមែនមែនហើយឡានក្តៅហែងហែងអីនេះក៏វាពិបាកចិត្តដែរអញ្ចឹងមកថាវាមានទ្រព្យសម្បត្តិអីចឹងទៅវាដូចជាយើងជិះឡានក្រុងវាមានម៉ាស៊ីនត្រជាក់អញ្ចឹងណាប៉ុន្តែគោលបំណងវាដល់ដូចគ្នានឹងឯងហ្នឹងហើយបងហ្នឹងហើយវាចឹងហើយចឹងហើយបងចង់និយាយថារឿងប្រាថ្នានិយាយប្រាថ្នាណានៅពេលដែលយើងប្រាថ្នាឲ្យវាបានចេះវាបានចោះហ្នឹងវាជាគ្រឿងជាប់ហើយប៉ុន្តែបើថាដោយឧបាសកាវិសាខាអញ្ចឹងនៅពេលដែលគាត់ប្រាថ្នាឲ្យបានផលនឹងហើយអាទ្រព្យសម្បត្តិរបស់គាត់នឹងគាត់មិនមែនជា
បានមកដើម្បីជាប់ចម្ពាក់នៅក្នុងទ្រពនឹងទេគាត់ដើម្បីបាននៅទ្រពនឹងហើយសម្រាប់ប្រើប្រាស់ទៅជាទានទៀតអញ្ចឹងបំរើនៅក្នុងពុទ្ធសាសនាទៀតអានោះវាជំនួយដល់ឧបការៈឲ្យទៅមានអានិសង្សអញ្ចឹងឯងបងអញ្ចឹងប៉ុណ្្នឹងឯងបងសូមអនុមោទនីការសម្ដែងពធនឹងមកប៉ុណ្្នឹងបងសង្ឃឹមថាញាតិញោមពុទ្ធបរិស័ទអាចស្ដាប់យល់ហើយបានជាបនិស័យរួចចាំពីសេចក្តីទុកនៅក្នុងអនាគតជាតិបានគ្រប់គ្រប់គ្នាផងដែរហើយនឹងសូមឧទ្ទិសដល់ពុទ្ធបរិជនរបស់ញាតិញោមពុទ្ធបរិស័ទដែលបានធ្វើការកិរិយាទៅហើយថ្មីថ្មីក្តីយូរយូរហើយក្តីសូមបានសម្ដែងជាបុណ្យកុសលទុកដាក់នៅក្នុងសន្តានចិត្តជាឧបការៈរួចទុកទោសនៅក្នុងទីឋានដ៏ថោកទាបហើយបានទៅកាន់នៅក្នុងទីឋានដ៏ខ្ពង់ខ្ពស់សំរម្យហើយជាឧបនិស័យរួចចាំពីសេចក្តីទុកនៅក្នុងអនាគតទៀតឲ្យបានគ្រប់គ្រប់គ្នាកបីអខានឡើយសូមអនុមោទនីសាធុសាធុនី